បាទរយន្តព្រាសគឺរួចរាល់ហើយស្អាតតែម្ដងបាទក្រោយដំឡើងចង្គៀងកុចកម្រិត A នេះគឺជាចង្គៀងដែលក្រោយយើងប៉ូលីកញ្ចក់ហើយថ្លាស្អាតតែម្ដងនេះគឺជាកុចលៀមកម្រិត A ដែលមានម៉ាកសញ្ញានៅលើកែវកុចដែលខ្ញុំបង្ហាញសពតងគឺមានម៉ាកសញ្ញាសម្គាល់គុណភាពផលិតផលរបស់ហាងឡេងឡានហើយមានធានាត្រឹមត្រូវពីហាងផងដែរនេះគឺជាពន្លឺនៅខាងក្នុងពន្លឺកុចដែលភ្លឺបានថ្លាច្បាស់ល្អជាមួយនឹងម៉ូតកង់លម្អម៉ូត BM បន្ថែមសម្រស់កាន់តែស្រស់ស្អាតជាមួយនឹងចង្គៀងរថយន្តរបស់យើងផងដែរសងខាងនៃចង្គៀងគឺដូចគ្នាយើងក៏លើកមកមើលភាពភ្លឺនៅខាងមុខនេះនេះគឺជាភាពភ្លឺនៅខាងមុខរបស់កម្រិត A គឺភ្លឺច្បាស់ល្អបែបនេះដែរតែជន់តែងតែដំឡើងតគ្នាផងដែរតទាំងសាច់គឺធំបាទបាច់ពន្លឺនៅចំកណ្ដាលនេះគឺបានធំល្អភ្លើងកោតហើយនេះគឺជាភ្លើងហ្វានេះគឺជាពន្លឺដែលភ្លឺកប់សេរីតែម្ដងសម្រាប់កម្រិត A ដែលអតិជនអញ្ជើញដំឡើងច្រើនពីគូភាពភ្លឺនិងគុណភាពវាល្អអតិជនដែលប្រើប្រាស់ចង្គៀងផ្សេងជាព្រះអាចដំឡើងបានដូចគ្នាច្រើនប្រភេទចង្គៀងអាចដំឡើងបានផងដែរបាទ